បានតម្លើងហើយណា បាទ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  គឺទី1ទាំងសូឡាហើយទី2អាគុយហើយទី3 inverter ហើយនិងទី4គឺភ្លើងចេញប្រាភ្លើងចេញប្រាមកក្រោមនេះអញ្ចឹងមកព្រីនេះគឺភ្លើងចេញប្រា បាទ បាទតែឥឡូវដែលខ្ញុំបានតម្លើងហើយគឺខ្ញុំតម្លើងមានតាំងពីទាំងសូឡាអាគុយហើយភ្លើងចេញប្រាមានរួចអស់ហើយ បាទ អញ្ចឹងលោកគ្រូចាំតែប្រើប្រាស់ការប្រើប្រាស់របស់លោកគ្រូទី1ទៅលើការប្រើប្រាស់នឹងតើតើនឹងភ្លើងចេញប្រាភ្លើងចេញប្រាយើងចាំតែបិទបើកទៅបានហើយបិទបិទឌីសទ័រភ្លើងចេញប្រាគឺលើមកព្រីអត់មានទេ អូ បាទគឺផ្ដាច់ភ្លើងចេញប្រាទោះជាវាទូតកនេះចាំដកអត់មានដែរ អូអង្គភ្លើងចេញប្រា បាទភ្លើងចេញប្រាអត់មានទេបើយើងបើកឌីសទ័របានមានបាទចំពោះករណីវិញក្នុងករណីនេះករណីយើងជាប់ភ្លើងរត់ទេបើយើងអត់មានភ្លើងរត់យើងមិនចាំបាច់ទេណា បាទ បើយើងកាច់ភ្លើងរហូតទៅបានភ្លើងនៅកន្លែងកន្លែងកំណត់អំពេលនេះវាមានភ្លើង បាទ បាទមានភ្លើងហើយបានមានភ្លើងយើងចេញប្រើនេះទេបាទអញ្ចឹងក្នុងករណីដែលគ្រូអត់នៅគ្រូនៅគាត់សាលាតែ4 5ថ្ងៃយូរក្បាលកអញ្ចឹងទៅយើងត្រូវបាត់ចោល អញ្ចឹង បាទបាត់ចោលព្រោះយើងអត់បានប្រើផង បើកណា ក្នុងករណីបាត់ចោលបាត់ទី1បាត់ដំបងហើយទី1ភ្លើងចេញប្រើភ្លើងចេញប្រើនេះបាទទី2តមកយ៉ាងសូឡា បាទ ព្រោះយើងមានតែភ្លើងប្រហែលប៉ុស្តិ៍ទេមានភ្លើងចេញក្រោយនិងសូឡាព្រោះភ្លើងរកអត់មានទេបើភ្លើងរកមានយើងត្រូវបាត់ដូចនេះតែភ្លើងនេះដែលភ្លើងនេះភ្លើងរកយើងបាត់រហូតណាដល់ចាំបាច់ទេអញ្ចឹងប៉ះពាល់តែភ្លើងសូឡាទេប៉ះមកអញ្ចឹងមនុស្សសូឡាលើនេះអត់លត់ទេអញ្ចឹងអត់មានសូឡាទៀតទេចាំមកចាំមួយសន្ទុះសិនអញ្ចឹងមកបន្ទាប់មកយើងចាំកាច់នេះនៅខាងក្រោម inverter នេះមានកុងតាក់មួយមានកុងតាក់នេះចុចទៅខាងលេខ0ទៅខាងលេខ0ត្រង់ទៅបាត់ហើយអញ្ចឹងរូបរូបចេញភ្លើងពីអាគុយមក inverter ហើយចេញមករូបផ្ទះមិញហ្នឹងគឺភ្លើងចេញប្រាហ្នឹងអត់មានទៀតទេបាទចូលលុតហើយវាចាំរយៈពេលថាជាទង30វិនាទីបានវាអស់ភ្លើងពីក្នុងហ្នឹងហើយចុងក្រោយគឺយើងចង់បាត់មុនក៏បានដែរតែកុំ inverter គុយអញ្ចឹងមិនចាំបាច់នេះនេះទៅទៅបាត់មុនបានអញ្ចឹងគឺលុតហើយ ពេលយើងចប់ប្រើគឺយើងបិទអាហ្នឹងបាទ បាទ បិទអាខៀវហ្នឹង បាទទីសន្ទុះអាគុយនេះ បាទ នេះ បាទ អសល់នេះមានមានហ្នឹងណា បាទ បាទហើយដល់ពេលដែលយើងបើកឲ្យវាដំណើរការវិញ បាទ បាទដំបូងដៃគឺបើកពីអាគុយមកមុនមកមុនគេ បាទ បាទមិញយើងបិទអាគុយក្រោយគេ បាទ អញ្ចឹងដល់ពេលបើកអាគុយមុនគេវិញបាទអាគុយមកបាទមកកុំតាក់សិន បាទ បាទកុំតាក់ទៅមួយលេខ1មកនឹងអនលេខ1 បាទបាទ បាទនេះដំណើរការចាំវាមកផ្លេសិនពេលបើកដំបូងចាំវាថា5នាទីហ្នឹងមកយើងអាចបើក disjoncteur solar ចូលហើយ បាទ ទី2ទី2 disjoncteur solar ចូលមក solar ក៏មានអាគុយក៏មានដែរហើយភ្លើងយើងច្រើនមកបន្តិចទៀតចាំវាបឹកមកវាបីភ្លើងឲ្យយើងនេះ solar សាកចូលនោះតែរូបរូបទៀតគឺមានន័យថាមានភ្លើងចេញប្រើ បាទ បាទហើយបានចូលកន្លែងយើងចេញប្រើយើងអាចបើក disjoncteur ប្រើបាន បាទ អញ្ចឹងដំណើរការធម្មតា បាទ នឹងនៅក្នុងការថែទាំទី1ការពារកុំឲ្យមានទឹកសាចូល បាទ បាទគាត់នេះបាទពួកគ្រឿងអេឡិចត្រូនិកវាងាយនឹងឆ្លង បាទ អញ្ចឹងការពាររឿងទឹករឿងលិចជ្រាបហ្នឹងបើក្នុងករណីមានភ្លៀងសខ្យល់តើខ្លាំងគឺគ្របពីវានេះបាទ បាទ បាទហើយលងវាឆាប់តូចវាក៏ថែទាំអញ្ចឹង បាទបាទ បាទតែប៉ុណ្្នឹងហ្នឹងក្នុងការថែទាំហើយទៅតុងទៅលីដីជួយជូតតិចទៅ បាទបាទ វាដែរវាបានយូរ បាទ ប៉ុណ្្នឹង កណ្ដាលនេះមួយឆ្នាំ ការធានាទៅលើ